ោប្រាក់ខ្ញុំមកទៅទេហងនៅកន្លែងហ្នឹងឯហ្នឹងព្រោះថ្ងៃហ្នឹងរៀនដល់ម៉ោង12បាទរៀនដល់ម៉ោង12នៅតាបន្ទូអញ្ចឹងទៅអត់បានទៅទេឥឡូវនៅកន្លែងនេះមកចាំងាយជំជុំទៅវិញអូខេអូខេ